ដោយសារអីដោយសាររិទ្ធអំណាចរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅពេលដែលញ៉ាំងផ្លែចេកនឹងជ្រុះមួយអញ្ចឹងប៉ុន្តែនឹងកំពុងតែឃ្លានតើអូ
ជែកកូននឹងយកទៅវត្តឬក៏សម្រាប់ទៅវគិនតថាគុតឥឡូវជែកម្ដាយនឹងជែកនឹងជ្រុះអញ្ចឹងក៏ម្ដាយនឹងរើសជែកដែលជ្រុះនឹងបងរើសជែកដែលជ្រុះនឹងក៏បានបរិភោគទៅហើយក៏បានបាត់ជែកមួយផ្លែ ដល់ឡាបានបាត់ជែកមួយផ្លែក៏បានយកចង្ហាន់នឹងមកវត្តម្ដងទៀតមិនអស់ចិត្តយកចង្ហាន់នឹងមកវត្តម្ដងទៀតហើយសួរព្រះទៀត បបពុតព្រះបបពុតព្រះអង្គដល់ចម្រើនខ្ញុំបកណានឹងគឺតរព្រះនឹងមិនឃើញទេនៅក្នុងផ្ទះហ្នឹងឥឡូវជេចចោពុតសួរទៅមនាលអ្នកទាំងហ្នឹងអ្នកដែលយកចង្ហាន់បិណ្ឌបាតមកហ្នឹងព្រមនឹងជេចមិនស្និទ្ធហ្នឹងហើយដល់ពេលយកមកថាសួរថាចោះជេចអ្នកដែលជេចមនាលអ្នកទាំងឡាយហ្នឹងបាត់មួយផ្លែហ្នឹងបាត់ទៅណាពុតសួរអញ្ចឹង ដល់ឡាពេលបាត់មួយផ្លែហ្នឹងបាត់ទៅណាថាងម្ដាយខ្ញុំហ្នឹងគឺឃ្លានពេកគាត់ឃើញជែកនឹងមួយផ្លែហ្នឹងជ្រុះទៅក៏គាត់លោកគាត់វិសាបាត់ហើយនោះហើយបានព្រះសម្មាសម្ពុទ្ធក៏បានប្រាប់ក៏បានប្រាប់ទៅម្នាក់ដែលយកជែកហ្នឹងឬក៏បានប្រាប់ឧបាសកហ្នឹងថានៅហើយដែលជាព្រះដើមហ្នឹងគេហៅថាម៉េចថានោះហើយដែលជាព្រះដើមព្រះរបស់កូនប្រុសស្រីទាំងអស់គ្នាអញ្ចឹងក៏ពុទ្ធក៏បានសម្ដែងថា ការកូនចៅប្រុសស្រីទាំងអស់គ្នាការបំរើនៅមេត្តាមួយការបំរើនៅបីដាមួយសេចក្តីសង្គ្រោះបុត្រនិងភរិយាមួយទាំងបួនហ្នឹងជាមង្គលដល់ដំដែរបងអញ្ចឹងនៅក្នុងឱកាសហ្នឹងគឺពុទ្ធអញ្ចឹងមានន័យថាពុទ្ធគ្រាន់តែក៏ថាព្រះអង្គដែលជាអ្នកត្រាស់ដឹងធម៌ដល់ប្រសើរដល់ក្រៃលែងអាចប្រោះមនុស្សនឹងទេវតាបានតែមិនមែនព្រះរបស់ញាតិញោម ប្រុសស្រីទាំងអស់គ្នាទេនឹកគេថាមួយគេថាព្រះសម្រាប់ប្រុសនៅក្នុងពធមួយគេថាតាអ្នកមានគុណគេថាមួយព្រះមួយអ្នកមានគុណឃើញទេតែចាត់ទុកថាជាព្រះដូចគ្នាបងអញ្ចឹងហើយនៅកន្លែងត្រង់នៅអាចនៅសក្តិនេះគឺមានន័យថាកូនចៅប្រុសស្រីទាំងអស់គ្នាគួរគប់បីពិចារណាឲ្យឃើញការចិញ្ចឹមឪពុកម្ដាយដែលមានគាត់មានវ័យជរាវ័យចាស់ក្រមគ្រា អញ្ចឹងក៏កូនចៅប្រុសស្រីកុំគប់បីបោះបង់គាត់ចោលហើយត្រូវធ្វើសេចក្តីល្អឲ្យបានច្រើនចំពោះគាត់អញ្ចឹងជីវិតមនុស្សយើងគឺរស់នៅមិនយូរទេជួបជុំសេចក្តីជួបជុំហ្នឹងគឺរស់នៅមិនយូរទេបើសេចក្តីស្នេហាចំពោះកូននិងឪពុកម្ដាយទាំងអស់គ្នានឹងទោះបីរស់នៅរាប់រយនៃឆ្នាំក្តីរស់នៅរាប់ពាន់នៃឆ្នាំក្តីសេចក្តីស្រឡាញ់សេចក្តីអាណិតសេចក្តីមេត្តាចំពោះក្រុមគ្រួសារឪពុកម្ដាយហ្នឹង ក៏ហាក់បីដូចជាមួយដង្ហើមហាក់បីដូចជាមួយប្រព្រឹត្តភ្នែកនៅពេលដែលកូនចៅប្រុសស្រីហ្នឹងគឺបានបាក់បែកឬក៏លាគ្នាទៅមានសេចក្តីអាឡោះអាឡៃមានសេចក្តីសង្វេគក៏មានសេចក្តីពិចារណាឃើញថាជាសង្កេះសង្កោជីវិតកើតមកមានជួបមានបែកអញ្ចឹងមុននឹងបែកហ្នឹងគឺគួរគប់បីកូនចៅប្រុសស្រីទាំងអស់គ្នាហ្នឹងក៏គឺគប់បីធ្វើអំពើល្អហ្នឹងឲ្យបានច្រើនចំពោះឪពុកចំពោះម្ដាយបើថាកូនហ្នឹងមានប្រាក់ខែល្អ មានប្រាក់ខែច្រើនទេគួរគប់បីតែចិញ្ចឹមគាត់នឹងគឺមួយខែនឹងឲ្យគាត់បានថាឲ្យគាត់4 50000ឬក៏4 10000សម្រាប់គាត់ទិញកាហ្វេហូបឬក៏គាត់ទិញថ្នាំចង្កូវកូនមួយបាន4 50000កូនមួយបាន2 70000អញ្ចឹងទៅគឺឲ្យគ្នាទៅក្នុងអាទិត្យហ្នឹងគឺយើងមានបងប្អូន4 5នាក់4 10នាក់អីអញ្ចឹងទៅបើប្រជុំគ្នាទៅថ្ងៃនេះយើងឲ្យអញ្ចឹងថ្ងៃបន្ទាប់កូនម្នាក់នោះទៀត ចិញ្ចឹមថែរក្សាគាត់ទៀតទៅកូនម្នាក់នោះទៅចិញ្ចឹមថែរក្សាគាត់បន្តិចបន្តិចម្នាក់ទៅបងដើម្បីអីថាដើម្បីជាប្រយោជន៍គាត់ចំណាស់នោះហើយគាត់អាយុ60 70ហើយគាត់យកវិច័យហ្នឹងក៏គាត់មិនយកទៅឯណាដែរគឺគាត់ដើម្បីតែបងឲ្យកូនហ្នឹងបានយ៉ាងខ្លាំងហ្នឹងគឺបានដាក់បាតលោកតិចតួចអីចឹងទៅបងឲ្យគាត់បំពេញបុណ្យបំពេញកុសលនឹងការឲ្យទានរបស់គាត់នៅពេលដែលគាត់ ចាស់ទៀបនឹងស្លាប់ទៅវិញទៅហើយនោះគឺកូននឹងបំពេញសេចក្តីល្អឲ្យគាត់មានទានឲ្យគាត់មានសិលឲ្យគាត់មានមេត្តាចំពោះសត្វនិងសត្វផងគ្នាបងញាតិញោមចំពោះតបរស័តប្រុសស្រីអញ្ចឹងមានន័យថាការបំពេញបុណ្យបំពេញកុសលតាទៅទីកន្លែងឆ្ងាយឆ្ងាយទុកឪពុកម្ដាយចោលក្នុងផ្ទះជរាចាស់ក្រមគ្រានឹងក៏វាមិនកើតដែរអញ្ចឹងមុននឹងយើងទៅបុណ្យឯណាកន្លែងណាអីជួយមើលបងប្អូនហ្នឹងថាខ្ញុំ ថ្ងៃនេះទៅបុណ្យវត្តនេះទៅបុណ្យវត្តនោះតែបងប្អូនជួយមើលឪពុកជួយមើលម្ដាយដែលគាត់រស់នៅហ្នឹងមានអ្នកខ្លះទៅបាន10,000 20,000ឬអ្នកខ្លះទៅមានចង្ហាន់បិណ្ឌបាតវាន់ចូនចង្ហាន់បាយទឹកនំចំណីផ្លែឈើចាស់ខ្ចីតិចតួចអញ្ចឹងទៅជួបរួមគ្នានៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាឪពុកម្ដាយនោះគឺមានន័យថាបើសិនជាកូនចៅប្រុសស្រីនឹង
បានចិញ្ចឹមបីបាច់ថែរសាឪពុកម្ដាយកូនចៅប្រុសស្រីនោះគឺការរស់ស៊ីចិញ្ចឹមជីវិតបច្ចុប្បន្ននោះគឺមានមិនមានន័យថាមិនសយុទ្ធឬក៏មិនក្រីក្រមិនលះហេមលះហាមិនលំបាកទេបើនិយាយតាមធម៌ព្រះអ្នកដែលដឹងគុណឪពុកអ្នកដឹងគុណម្ដាយដឹងគុណមេត្តាបិតាអ្នកនោះច្រើនតែរស់ស៊ីទៅច្រើនតែចម្រុងច្រើនតែចម្រើនច្រើនទៅកុំកោងរុងរឿងទៅមុខ តែបើសិនជាអ្នកនោះមិនបានចំបីបាច់ថែរសាទេទោះបីជាអ្នកនោះមានទ្រព្យសម្បត្តិច្រើនស្ដុកស្ដម្ភយ៉ាងណាគង់តែនៅតែសក្តីវិនាសបើមិនវិនាសមិនមែនវិនាសតែបើទ្រព្យសម្បត្តិទ្រព្យធនទេអាចនឹងវិនាសទៅដល់ជីវិតខ្លួនក៏មានដែរអ្នកដែលបំភ្លេចគុណមេត្តាបិតាអញ្ចឹង